ចង់និយាយថាយើងញ៉ាំអីគេខ្ជូតមក ប៉ុណ្ណាណាញ៉ាំបាយហ្នឹងឯងមានញ៉ាំអីឥឡូវមីសុំតែមួយទឹកសិនណាចាំពេលមីមួយទឹកហើយមី chat ទៅវិញណា បាទអត់អីទេចឹងទៅងូតទឹកហើយគេចាំពេលមកវិញចាំ chat អូខេហងជួយងូតទឹកយូរមែនជួយ3ម៉ោងងូតទឹកអត់ទាន់ហើយទេវិញជួយយ៉ាវិញមួយអាទិត្យហើយគេមិនទាន់ងូតទឹកហើយទៀតងូតទឹកយូរមែនវិញ ចាំបាត់ចាំបាត់ចាំបាត់ស្ងាត់ទៅស្ងាត់ទៅស្ងាត់ទៅ អើយមានតែវិធីម្យ៉ាងមានឲ្យលោកតាជួយ ហ៎ លោកតាលោកតាសូមឲ្យគេងូតទឹកឲ្យឆាប់ហើយលោកតាគេងូតទឹកឡើង3ខែនេះគេព្រោះនេះហងបើដោះស្ប៊ូកក់សក់អីក៏វាមិនដល់3ខែដែរតាជួយឲ្យគាត់ងូតទឹកឲ្យឆាប់ហើយទៀតតាណាចង់ចៅដាក់កិនស្បឺតឲ្យ